នឹងឲ្យសួស្តីតគ្នាថ្ងៃនេះអឺយើងមកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូថ្មីថ្ងៃនេះយើងមានឆាអឺធ្វើបកចោយយើងឲ្យស្វ័យតឿហ្នឹងណាអញ្ចឹងឆាជាមួយនឹងសាច់មន់សាច់មន់នឹងដែរយើងអាចឆាជាមួយនឹងអឺសាច់មន់បីសះឬក៏សាច់មន់ខ្មៅយើងក៏បានដែរអញ្ចឹងវិធីឆាហ្នឹងគឺងាយងាយមែនទេណាបងប្អូនគ្នាព្រោះអីអត់មានគ្រឿងផ្សំអីញ៉ៃអីទេយើងមានតែស្វាយបកចយស្វាយតឿយើងហ្នឹងហើយនឹងសាច់មន់យើងស្លាយស្លាយវាទៅហើយនឹងខ្ទឹមខ្ទឹមយើងខ្ទឹមសណាយើងច្រាំអីទៅណាឥឡូវតិចទៀតទៅមើលការរបៀបធ្វើអញ្ចឹងយើងមានយើងបើអាកញ្ច្រាំយើងឲ្យក្តៅខ្ទះមកយើងដាក់ខ្ទះយើងឲ្យក្តៅសិនយើងបើខ្ទះឲ្យក្តៅហើយយើងដាក់ខ្លាញ់ណាយើងដាក់ខ្លាញ់យើងចូលមកហើយយើងយកអាខ្ទុំយើងទៅឆប់ហ្នឹងតែយើងនឹងច្រាំហ្នឹងយើងយកដាក់ខ្ទះយើងមកអញ្ចឹងការប្រើប្រាស់ភ្លើងគឺយើងកុំប្រើវាឲ្យវាខ្លាំងពេកព្រោះឯកណាប្រើខ្លាំងពេកគឺធ្វើឲ្យវាធ្វើឲ្យខ្ទុំរបស់យើងហ្នឹងខ្លោចណាអញ្ចឹងយើងអាចប្រើភ្លើងមុំប្រអន់តិចតិចមុំណាដើម្បីឲ្យស្រួយដល់ខ្ទុំខាងក្នុងហើយក៏ដងវៃអើខ្ទុំហ្នឹងវាឈ្ងុយខ្លាំងអញ្ចឹងយើងដាក់វាខ្ទុំមកអញ្ចឹងខ្ទុំរបស់យើងវាចាប់ដើមឡើងពណ៌បន្តិចតិចហើយអញ្ចឹងវាចាប់ដើមស្ទីវាឈ្ងុយហើយអញ្ចឹងចាំតិចទៀតហ្នឹងហើយអញ្ចឹងពេលដាក់ខ្ទុំយើងវារៀងពណ៌ជើងក្រងហើយវាឈ្ងុយហើយអញ្ចឹងសាច់មាន់ដែលយើងបានឆ្លាយហ្នឹងយើងអាចយកមកដាក់ចូលបានហ្នឹងហើយយើងដាក់ចូលវាទៅយើងឆាត្រឡប់វាមកហើយខ្ញុំយកទៅដាក់ឆាត្រឡប់វាដល់គឺយើងត្រូវទុកសាច់មាន់មាន់របស់យើងហ្នឹងគឺយើងទុកឲ្យវាឆ្អិនបន្តិចដើម្បីឲ្យវាអស់ទឹកព្រោះកាលណាដែលឆាវានៅទឹកគឺខ្មៅនឹងធ្វើឲ្យវាឆ្អាបហើយវាអត់ឆ្អិនវាអត់មានអនាម័យល្អវាអត់ពេញញ៉ាំទៅវាអត់ផាសុភាពអញ្ចឹងគឺយើងកូរវាឲ្យវាច្បល់ឲ្យវាឆ្អិនស្មើគ្នាកុំឲ្យវាឆ្អិនម្ដុំម្ដុំអីចឹងណាអញ្ចឹងយើងអាចមើលវីដេអូនឹងបានណាចាំមើលបងប្អូនឥឡូវយើងទីទៀតខ្ញុំប្រាប់ពីដាក់គ្រឿងផ្សំអីបន្ថែមទៀតអញ្ចឹងចាំមើលបងប្អូនទីទៀតណាចឹងហ្នឹងហើយក្នុងនោះដែរយើងអាចប្រើស្ករនោះអត់មានថាពីលព្រាបវិញទេបើយើបើខ្ញុំចោកទៅគឺខ្ញុំចោកកន្លះលព្រាវាស្មើនឹងលព្រាបាយវាស្មើនឹង1ស្លាបព្រាបាយព្រោះអីនៅថារបស់យើងគឺយើងយករៀបរៀងប្រៃបន្តិចរៀងផ្អែមបន្តិចណាអញ្ចឹងនៅពេលដែលយើងដាក់អំបិលចូលនឹងហើយយើងដាក់ទុកវាបន្តិចទៅយើងដាក់ទុកវាបន្តិចដើម្បីឲ្យវាចាប់ជាតិជាមួយនឹងសាច់មាន់យើងប្រើទឹកខ្នុរហើយទី1ស្លាបព្រាកាហ្វេហើយមួយវិទៀតគឺយើងមានប្រេងខ្យងណាយើងមានប្រេងខ្យងឲ្យយើងបើថាប៉ាន់ទៅបើនិយាយពីការប៉ាន់នេះគឺយើងអាចដាក់មួយស្លាបព្រាបាយយើងដាក់មួយស្លាបព្រាបាយចំណងឯសាច់មុខរបស់យើងគឺឆ្អិនហើយយើងដាក់ស្វាយបកចោលចូលអញ្ចឹងយើងដើម្បីឲ្យឆ្អិនដល់ស្វាយរបស់យើងគឺឆាត្រឡប់វាហើយយើងឆាត្រឡប់ត្រឡប់ថ្មីឲ្យវាសុខស្ងាត់ស្វាយហ្នឹងហើយឲ្យចូលជាតិសពទាំងរសជាតិទាំងសាច់ទាំងបន្លែចូលគ្នាទាំងគ្រឿងស្វាយរបស់យើងរៀងត្រឡប់ហើយអញ្ចឹងនេះឆ្អិនណាឡើងយើងចាប់ដើមឆ្អិនហើយយើងចាប់ដើមដួសដាក់ចានយើងបានមកហូបមួយដែលមានឈ្មោះថាស្ពៃតឿឆាជាមួយនឹងសាច់មាន់ណាអញ្ចឹងនេះយើងអាចមើលបានយើងបន្ថែមម្ទេសនេះទឹកត្រីតិចមកអូឆ្ងាញ់អស់តោះហ្មងអរគុណបាយ